បាទសួស្តីពុកម៉ែបងប្អូនណាបាទថ្ងៃនេះជួបគ្នាជាមួយនឹងខ្ញុំបាទបាទថ្ងៃនេះគឺ បាទជាស្រ័យថ្ងៃនេះគឺចេញពីឈុតណាពុកម៉ែបងប្អូនណាបាទពីឈុតអឺសមុទ្រ8 3ដើមមួយឈុតហើយនិងស៊ូសេន85មួយឈុតបាទហើយធ្វើវីដេអូនេះគឺអត់បានតេស្តសមុទ្រទេបាទគឺធ្វើការតេស្តស៊ូសេនបាទស៊ូសេននៃក្រង់របស់វាគឺបែបហ្នឹងពុកម៉ែបងប្អូនណាបាទប្រើជាមួយនឹង tele បែបនេះបាទបែបនេះអានេះគឺតម្លាក់ volume អានេះគឺតម្លើង volume ចំណែកនេះគឺក្តៅអានេះគឺត្រជាក់ពុកម៉ែបងប្អូនបាទក្តៅត្រជាក់ចំណែកនេះត្រជាក់បាទហ្នឹងនេះគឺក្តៅអានេះគឺតម្លាក់អីចឹងណាបងប្អូនណាបាទនេះតម្លាក់ឡើងបាទលេខ1វាខ្សោយឃើញទេបងប្អូនណាបាទលេខ1ខ្សោយទៅលើត្រជាក់បាទចំណែកបើយើងចុចក្តៅភ្លើងវាខ្លាំងដដែលទេបាទតែត្រជាក់ខ្សោយហើយបើយើងតម្លើងវាដាក់លេខ6គឺត្រជាក់ខ្លាំងបាទតែក្តៅរឹតតែខ្លាំងទៀតណាបងប្អូនណាបាទហើយគាត់យក tele មួយដែរទិញក្រោយបាទគាត់ទិញក្រោយដោយសារគាត់ទិញប្រហែលឈុតហើយគាត់ទិញម៉ាស៊ីនមួយ tele មួយហើយចំណែកខ្ញុំនេះអឺហាងលក់ម៉ាស៊ីននេះអត់មានលក់ tele ផ្សេងទេបាទអញ្ចឹងយើងធ្វើការទិញហាងផ្សេងអញ្ចឹងសារនេះគឺម៉ាស៊ីនមកដល់មុន3 4ថ្ងៃបាទទិញដំណើរគ្នាតែ tele ពាក្យនេះផ្សេងចឹងហើយធ្វើគាត់ចាំរៀងយូរណាពុកម៉ែបងប្អូនណាបាទជាស្រ័យបងចាស់ម៉ាស៊ីនមែនតើបាទឥឡូវមកដល់ហើយបាទខ្ញុំធ្វើការផ្ញើចេញថ្ងៃនេះទាំងអស់បាទទាំងអស់អឺសមុទ្រមួយដើមស៊ូសេនមួយដើមហើយរៀបដៃពីរដើមបាទអរគុណជម្រាបលា។